ចិត្តអ្នក我喜欢你ខ្ញុំចូលចិត្តអ្នកចាអញ្ចឹងឯងតាជាឡៃតតសុភីងចាជំរាបសួរសួស្តីបងប្អូនគ្នាតមកកាន់វីដេអូខ្ញុំទៀតទេណាចាអញ្ចឹងថ្ងៃនេះយើងរៀនបន្តទៀតបងបងទិញសភៅមកសម្រាប់បងប្អូនដែលគាត់ទិញសភៅខ្ញុំទៅហើយឬបងប្អូនដែលគាត់អត់បានទិញសភៅខ្ញុំទេក៏អាចយកមករៀនជាមួយគ្នាបានដែរប៉ុន្តែវីដេអូនេះធ្វើជូនជាពិសេសសម្រាប់បងប្អូនគាត់ទិញសភៅទៅហើយគាត់រៀនប្រកបមួយគ្នាដោយដូចជាគាត់មានគ្រូម្នាក់ប្រចាំអញ្ចឹងអញ្ចឹងយើងបើកទំព័រថ្ងៃនេះយើងរៀនអំពីពណ៌ចាមេរៀនពណ៌ក៏នៅក្នុងនឹងដែរបងបងប៉ុន្តែមុននឹងចូលពណ៌យើងត្រូវដឹងថាដើម្បីអានភាសាចិនចេញត្រូវចេះព្យញ្ជនៈបូកជាមួយនឹងស្រៈហើយមើលពាក្យនោះស្ថិតនៅក្នុងសំឡេងមួយណាអានពាក្យនោះទៅជាសំឡេងមួយនោះភាសាចិនមាន4សំឡេងសំឡេងទី1ទី2ទី3ទី4បងត្រូវច្បាស់ក្នុងសភៅគឺយើងមានលម្អិតណាបងបងអញ្ចឹងមានព្យញ្ជនៈមានស្រៈមានព្យញ្ជនៈពេញតួមាននឹងមាន4បដកម្មប្រកបភាសាចិនហើយសំឡេងរបស់គេច្បាស់លាស់ចាអញ្ចឹងថ្ងៃហ្នឹងយើងបើកមកទំព័រទំព័ររៀនពណ៌បងបងមេរៀនពណ៌ណាយើងរៀនយើងរៀនពណ៌ថ្ងៃហ្នឹងទំព័រ58ពណ៌បងបងតោះខ្ញុំសរសេរលើក្តារខៀនហើយបងមានសភៅអាចបើកទៅទំព័រ58ហើយសម្រាប់បងប្អូនដែលគាត់អត់មានសភៅចង់ទិញសភៅទេខ្លួនឯងបន្ថែមនៅផ្ទះក៏យើងមានលក់ជាសភៅដែរបងបងសម្រាប់សភៅយើងមានចាប់ពីមូលដ្ឋានគ្រឹះទៅឬក៏បងបងចេះតែចេះល្មមចេះខ្លាំងសម្រាប់ការងារទូទៅមិនថាការងាររោងចក្រកាស៊ីណូធនាគារទីផ្សារដឹងជួបផ្នែកស្ដាប់តែក្នុងការងារស្មីការងារក្រុមហ៊ុនឬក៏ការងារសំណង់អីគឺបើកឡានអីគឺយើងមានទាំងអស់បងបងអញ្ចឹងប៉ុន្តែអ្វីដែលយើងគួរចេះដំបូងដែលយើងគួរចេះគឺមូលដ្ឋានគ្រឹះរបស់វាឲ្យច្បាស់សិនដើម្បីងាយស្រួលក្នុងការប្រកបណាចាអញ្ចឹងបងបងត្រូវការសភៅអាចអាចតាក់ទងមកខ្ញុំបានហើយបងប្អូនមានសភៅតោះកុំឲ្យចាំជូមកវីដេអូយើងវែងយើងរៀនប្រកបទាំងអស់គ្នាហើយអធិស្ឋានបងបងសលេងអត់សូវច្បាស់អត់សូវល្អដោយសារតាផ្ដាសាយអញ្ចឹងណាបងរៀងឈឺកប៉ុន្តែដូចនិយាយអញ្ចឹងនឹកបងបងណាខ្លាចបងចាំវីដេអូខ្ញុំរៀនអញ្ចឹងណាព្រោះខ្ញុំដឹងថាពេលខ្ញុំផុសទៅធ្វើបែបហ្នឹងទៅបងថាអូស្រួលរៀនស្រួលយល់ហើយឆាប់យល់ហើយរៀនបានហើយក៏ចែកម្លែកតតអញ្ចឹងណាហើយចង់ខ្ញុំធ្វើអញ្ចឹងរហូតអញ្ចឹងក៏ខ្ញុំសុខចិត្តអត់ខ្លាចហត់ទេបងបងអត់ខ្លាចហត់ខ្លាចឈឺឲ្យតែបងបងរៀនហើយចេះអីអញ្ចឹងហើយបងបងគាត់មានសភៅតោះកុំឲ្យចាំយូរទាញសភៅមកទាំងអស់គ្នាអញ្ចឹងព្យញ្ជនៈនេះមកពីស្រៈដើមស្រៈដើមនៅកន្លែងក្បួនបានការប្រកបបងបង I A N គឺជាស្រៈអៀនចា I N គឺជាស្រៈអៀនបានបដូរទៅជា Y A N ហើយអានថាវៀនអានេះគឺនៅក្បួនច្បាប់នៃការប្រកបទំព័រទី25បងបងអត់យល់ទេអាច chat មកសួរបន្ថែមបានតែបើបងមានសភៅគឺយើងអាចមើលក្បួនបានការប្រកបគេអញ្ចឹង I A N ស្រៈដើមគឺស្រៈអៀនបដូរទៅជា Y A N គឺជាស្រៈអៀនអញ្ចឹងសំឡេងទី2យើងអានមកអៀនអញ្ចឹងស្រៈនេះគឺយើងអានថាអៀនបន្តមកទៀតជួយអ្នកស៊ឺបូកស្រៈអឺស៊ឺបូកនឹងអឺសយើងអានជាសំឡេងទី4មកសសសសអញ្ចឹងអានេះគឺជួយអ្នកស៊ឺបូកស្រៈអឺស៊ឺបូកនឹងអឺសសំឡេងទី1សទី2សទី3សទី4សអញ្ចឹងពេលនេះអានថាយៀនសយៀនសយៀននេះមកពីស្រៈដើម I A N គឺជាស្រៈអៀនស្រៈអៀនបដូរទៅជា Y A N អានថាយៀនហើយហេតុអីបដូរបងបងមានសភៅទៅគាត់នឹងដឹងនឹងយល់ហើយព្រោះយើងមានលម្អិតក្នុងហ្នឹងណាបងបងចាបើអត់មានសភៅបងបងអានតាមខ្ញុំទៅអើយអញ្ចឹងអានថាយៀនសជាអ្នកស៊ឺបូកស្រៈអឺស៊ឺបូកនឹងអឺសសំឡេងទី4សយៀនសបកប្រែថាពណ៌ពណ៌បន្តមកទៀតជួយជាអ្នកពបូកស្រៈអាយពបូកនឹងអាយបាយសំឡេងទី2យើងអានមកបាយបាយសដល់លើដែរណាបាយសបកប្រែថាពណ៌សបន្តមកទៀតជួយជាអ្នកហឺបូកស្រៈអីហឺបូកនឹងអីហើយសំឡេងទី1ស្មើហៃហៃហៃសអានេះសដដែលណាហៃសហៃសពណ៌ខ្មៅបន្តមកទៀតអា3នេះមិនមែនជាព្យញ្ជនៈតែឯងក៏មិនមែនតែស្រាប់ឯងដែរវាគឺជាព្យញ្ជនៈពេញតួចាអញ្ចឹងភាសាចិនដើម្បីអានភាសាចិនចេញយើងត្រូវយកព្យញ្ជនៈបូកជាមួយនឹងស្រៈហើយមើលពាក្យនោះស្ថិតក្នុងសំឡេងមួយណាអានពាក្យនោះទៅជាសំឡេងមួយនោះប៉ុន្តែបើពាក្យណាអក្សរណាដែលមាននៅមានចឹងធីអ៊ីហ្នឹងណាចឹងធីអ៊ីហ្នឹងគឺព្យញ្ជនៈពេញតួនឹងឯងទាំង16ហ្នឹងនៅលើពាក្យណាអក្សរណាយើងមើលថាព្យញ្ជនៈពេញតួនោះអានថាយ៉ាងម៉េចអញ្ចឹងដូចយើងមើលទៅ y i n នេះយើងមើលអានថា in ចាអញ្ចឹងយើងនៅតែអានថា in តែវាជាសំឡេងទី2យើងអានមក in ចាអានេះដូចគ្នាដែរ in សអញ្ចឹងអានេះមកពីព្យញ្ជនៈពេញតួ in វាជាសំឡេងទី2យើងអានមក in សព្យញ្ជនៈពេញតួស្តៀងខ្មែរទេឡើយហ្នឹងហ៎ឲ្យតែពាក្យណាអក្សរណាដែលមានព្យញ្ជនៈពេញតួនៅពីខាងលើយើងបូកបញ្ចូលស្រាប់ផ្សេងឬព្យញ្ជនៈផ្សេងឡើយមើលពាក្យនោះស្ថិតនៅក្នុងសំឡេងទីម៉ានអានជាសំឡេងទីប៉ុណ្ណឹងណាបងបងអញ្ចឹងពាក្យនេះអានថា in បងមានសភៅគឺស្រួលមែនតើមានមានស្រួលមើលអញ្ចឹងណា in សពណ៌ប្រាក់បន្តទៀតជួយអ្នក G បូកស្រៈ in G បូកនឹង in ជីនសំឡេងទី1ស្មើជីនចានេះសដូចគ្នាជីនសជីនសពណ៌មាសជួយអ្នកពេញតួទៀតហើយចាបងបងជួយអ្នកពេញតួយើងយកសភៅមកមើលមកបងបងចេះមិនបាច់ចាំមើលទេចាបងបងអត់ទាន់ច្បាស់អាចទីសភៅយើងដែលទិញទៅនឹងមកមើលបានណាជួយអ្នកពេញតួជឺចាអញ្ចឹងពេញតួយើងមើលពាក្យជឺនេះសំឡេងទី3យើងអានមកទី1ជឺទី2ជឺទី3ជឺចាអញ្ចឹងពាក្យអានថាជឺជឺសសដូចគ្នាណាជួយអ្នកសឺបុកស្រៈអឺសឺអឺសសំឡេងទី4ខ្លាំងគឺសអញ្ចឹងពាក្យអានថាជឺសបកប្រែថាពណ៌ស្វាយបន្តទៀតជួយអ្នកឈឺបូកស្រៈអឹងឈឺបូកនឹងអឹងឆឹងសំឡេងទី1ឆឹងទី2ឆឹងអញ្ចឹងពាក្យនេះអានថាឆឹងសចាឆឹងសបកប្រែថាពណ៌ទឹកក្រូចបន្តមកទៀតជួយអ្នក for បូកស្រៈ n for បូកនឹង n ហ្វិនសំឡេងទី3យើងអានមកហ្វិនហ្វិនហ្វិនចាអញ្ចឹងវាជាសំឡេងទី3អានហ្វិនជួយអ្នកហឺបូកស្រៈអងហឺបូកនឹងអងហងសំឡេងទី1ហងទី2ហងអញ្ចឹងវាស្ថិតក្នុងសំឡេងទី2យើងអានមកហងនេះសដដែលអញ្ចឹងពាក្យនេះអានថាហ្វិនហងសហ្វិនហងសពណ៌កាឈូកបន្តមកទៀតជនជាអ្នកហឺបូកស្រៈអងហឺបូកនឹងអងហងសំឡេងទី1ហងទី2ហងអញ្ចឹងវាស្ថិតក្នុងសំឡេងទី2យើងអានមកហងអានេះដូចលើដែរ 黄色黄色ពណ៌លឿងបន្តមកទៀត នេះខ្ញុំដាក់ឧទាហរណ៍នេះយើងរៀនហើយហើយឥឡូវពាក្យថ្មីមួយជួយអ្នក C បូកស្រៈ E C បូកនឹង E C ស្រេងទី3 C ជួយអ្នក H បូកស្រៈ 1 H បូកនឹង1 1ស្រេងទី1ស្មើ1អញ្ចឹងពាក្យនេះ 喜欢 បកហេថាចូលចិត្តចាអាពាក្យនេះយើងរៀនហើយណានេះអ្នកបន្តទៀតជួយអ្នក S បូកស្រៈ N S បូកនឹង N សិនស្រេងទី2សិនជួយអ្នក M បូកស្រៈ E មអឺមើស្រេងទី1ស្មើមើសិនមើសិនមើអាហ្នឹងក៏រៀនហើយដែរអានេះយៀនខាងលើនោះ颜色ចាអញ្ចឹងយើងបូកចូលគ្នា你喜欢什么颜色你喜欢什么颜色你喜欢什么颜色តើអ្នកចូលចិត្តពណ៌អ្វីចុះអ្នកមើលចូលចិត្តពណ៌អីដែរ你喜欢什么颜色អញ្ចឹងបើសិនជាយើងចូលចិត្តពណ៌សណាមកយើងដាក់ខ្ញុំ我喜欢白色ហើយចូលចិត្តពណ៌ខ្មៅដាក់មក我喜欢黑色ចឹងចូលចិត្តពណ៌ណាដាក់ពណ៌ហ្នឹងមកណាអានេះគ្រាន់តែខ្ញុំបង្កើតជាប្រយោគមួយអញ្ចឹងយើងថ្មីពាក្យ喜欢មួយទេចូលចិត្តនេះ喜欢什么颜色តើអ្នកចូលចិត្តពណ៌អ្វី我喜欢白色ខ្ញុំចូលចិត្តពណ៌ស我喜欢黑色ខ្ញុំចូលចិត្តពណ៌ខ្មៅអញ្ចឹងយើងចូលចិត្តពណ៌អីយើងនិយាយតាមហ្នឹងទៅហ៎ដល់ពេលខ្ញុំចូលចិត្តអ្នក我喜欢你ខ្ញុំចូលចិត្តអ្នកចាអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេតោះមកយើងអានឡើងវិញទាំងអស់គ្នា颜色颜色ពណ៌白色白色ពណ៌ស黑色黑色ពណ៌ខ្មៅ银色银色银色ពណ៌ប្រាក់金色金色金色ពណ៌មាស紫色紫色ពណ៌ស្វាយ橙色橙色橙色ពណ៌ទឹកក្រូច粉红色粉红色ពណ៌ផ្កាឈូក黄色黄色ពណ៌លឿង你喜欢什么颜色你喜欢什么颜色តើអ្នកចូលចិត្តពណ៌អ្វីអញ្ចឹងដូចបញ្ជាក់អញ្ចឹងបើយើងចូលចិត្តពណ៌ផ្កាឈូកដាក់មកដាក់ខ្ញុំយើងនឹង我ហើយដាក់មក喜欢粉红色ហើយដល់ពេលខ្ញុំចូលចិត្តអ្នក我喜欢你ចាអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបងហើយអរគុណមែនតើសម្រាប់ការចុចស្រឡាញ់ចូលចិត្តវីដេអូខ្ញុំហើយ share បន្តបន្តឲ្យបងប្អូនដែលគាត់ចង់រៀនដែលគាត់នៅឆ្ងាយគាត់អត់ដែរស្គាល់ខ្ញុំគាត់មានបានស្គាល់បានអីបានរៀនជាមួយគ្នាអីចឹងណាបងហើយមានតែអរគុណហើយប្រឹងរៀនទាំងអស់គ្នាហើយឥឡូវនេះក្នុងឱកាសបុណ្យអុំទូកយើងសម្រាប់ការងារអត់មានធ្វើការអីទេអញ្ចឹងជូនបងបងដែលគាត់ធ្វើដំណើរទៅកំសាន្តទីណាឬទៅស្រុកទៅអីចឹងណាឲ្យសុខភាពតាមផ្លូវទាំងទៅទាំងមកជូនបងបងសំណាងល្អសុខភាពល្អរកចំណូលបានកាន់តែច្រើនច្រើនហើយមួយទៀតបងបងដែលគាត់អត់ធ្វើការអុំទូកអញ្ចឹងទៅនេះយកពេលហ្នឹងរៀនឲ្យច្រើនបងបងរៀនឲ្យច្រើនហើយសភៅខ្ញុំនៅលក់ធម្មតាបងវាដាក់បុណ្យថាគេបើកធម្មតាខ្ញុំផ្ញើធម្មតាបងចង់ទិញសភៅទិញអី chat មកលក់ធម្មតាអត់មានទៅណាទេបងយើងយកអាពេលតនេះអត់ធ្វើការហ្នឹងយកមករៀនឲ្យច្រើនចេះលឿនណាស់បងយើងរវល់ធ្វើការពីមួយថ្ងៃទៅមួយថ្ងៃធ្វើការហត់សឹងអីហើយដល់ពេលពេលសម្រាប់ហ្នឹងមានពេលតនេះទៅអត់អញ្ចឹងយើងអត់មានសូវហត់អីទេយើងសម្រាប់កន្លះថ្ងៃយកកន្លះថ្ងៃទៀតអត់ប្រឹងរៀនហើយអត់មានសភៅ chat មកបងបងហើយអធិស្ឋានបើសិនខ្ញុំតប chat យឺតព្រោះរវល់មើលកូនមើលអីអញ្ចឹងតែនៅតែតបទាំងអស់បងអរគុណច្រើនជំរាបលាមកដល់គ្នា។